សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មាន 2 Channel Papa New បានមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃខ្ជូតខ្ជូតដល់ហើយអាយុទៅខ្ទង់ 1 ឆ្នាំសោះកូនស្រីតារា 3 ដួងនេះទាក់ទាញប្រជាប្រិយភាពខ្លាំងមិនធម្មតាទេដើម្បីឲ្យដឹងកាន់តែច្បាស់អំពី រូបសម្រស់ដ៏ស្រស់ស្អាតអំពីកូនស្រីតារាទាំងបីដែលមានអាយុទើបតែជាង1ខួបទេប៉ុន្តែខ្ជូតខ្ជួនខ្លាំងណាស់តើមានតារាណាខ្លះនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែកុំភ្លេចក្នុងការចុចចុច Subscribe និងឡាយដើម្បី ដែលជាដំណក់ឈាមរបស់ពួកគេបន្តកន្ទុយគ្នាក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះបន្ទាប់ពីពួកគេបានចាប់ដៃគូគ្នាកសាងគ្រួសារយ៉ាងមានសុភមង្គលមកក្នុងចំណោមតារាល្បីៗជាច្រើនដួងនោះគេក៏សម្គាល់ឃើញមានកូនស្រីតារាចម្រៀងនិងតារាសម្ដែងបីគូខាងក្រោមនេះគឺមានអាយុប្រមាណជាជាង 1 ឆ្នាំទេតែកំពុងតែមានសន្ទុះខ្លាំងក្នុងការគ្រប់គ្រងពីសំណាក់មហាជនតាមរយៈបណ្ដាញសង្គម ចាវែលណានចានីវ៉ាល់បេឡានីហៅអូនមែលដែលជាកូនស្រីរបស់លោកនីរតនាជាមួយនឹងភរិយាឈ្មោះថេសាទី2កូនស្រីរបស់តារាចម្រៀងស៊ូវីសានិងលោកថូមីឈ្មោះថាថងសាប៊ូលីណាហៅជានីគឺជាកូនស្រីរបស់តារាចម្រៀងនិងតារាសម្ដែងមួយគូនេះគឺពិតជាមានមុខមាត់ស្រស់ស្អាតនិងឈួតគួរឲ្យស្រឡាញ់ខ្លាំងណាស់កូនតារាទាំងបីអ្នកនេះគឺមានអាយុត្រឹមតែជាង 1 ឆ្មោះថាហូតាមីហាណាហៅស្មលគឺពិតជាមានមុខមាត់និងស្រស់ស្អាតគួរឲ្យស្រឡាញ់មានសាច់ឈាមត្រឡុកត្រឡុនចំណែកឯមុខកាត់រុកបរទេសតែម្ដងភ្នែកពណ៌ប្រាក់ដូចកូនបារាំងអញ្ចឹងពិតជាស្រស់ស្អាតនិងគួរឲ្យស្រឡាញ់ខ្លាំងណាស់នេះគឺជាមុខមាត់និងរូបរាងកូនស្រីទាំងបីរបស់តារាទាំងនេះ គឺពិតជាឃើញហើយគួរឲ្យក្រឹតគួរឲ្យខ្នាញ់មិនធម្មតាឡើយកូនស្រីរបស់តារាទាំងបីនេះគឺមានអាយុត្រឹមតែជាង 1 ឆ្នាំដូចគ្នាតែប៉ុណ្ណោះប៉ុន្តែទទួលបានប្រជាប្រិយភាពនិងការគាំទ្រខ្លាំងពីសំណាក់មហាជនក្រោយដែលឃើញមុខមាត់ខ្ជូតគួរឲ្យស្រឡាញ់របស់ពួកគេជាពិសេសនោះជាការចៃដន្យទៀតកូនស្រីទាំងបីរបស់តារាគឺមានអាយុជាង 1 ខួបដូចគ្នាហើយសិតស្រីដូចគ្នាទៀតផង នេះគឺពិតជាពេលវេលាចាស់ដនមែនធ្វើឲ្យតារាទាំងបីនេះមានការសប្បាយរីករាយជាខ្លាំងក្រោយបានកូនស្រីសំណប់បែបនេះចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងនេះគឺមានតែប៉ុណ្ណឹងដល់មកទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពីឆានែលយើងខ្ញុំទៀតសូមប្រិយមិត្តចុចចុច Subscribe និង Like ឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា